សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំអេមីវីដេអូថ្ងៃនេះខ្ញុំធ្វើពីរបៀបផាត់មុខទៅខាងក្រៅមិនក្រាស់ពេកមិនស្ដើងពេកហើយអត់ត្រូវការពាក់រុំភ្នែកទេមុនដំបូងខ្ញុំកោអញ្ចើមចេញសិនហើយដោយសារតែឡាមនេះជាឡាមប្រើថ្មអញ្ចឹងខ្ញុំត្រូវកោវាបិច្រាស់ទៅវាជ្រះល្អព្រោះវាអត់សូវមុតល្អដូចឡាមយើងធម្មតាទេខ្ញុំប្រើក្រែម retinol ដើម្បីផ្ដល់សំណើមមុខកាត់បន្ថយនឹងការពារភាពជ្រីវជ្រួញខ្ញុំលាបប្រែមើការពារមុននឹងខ្ញុំលាបម្សៅខាងក្រោមដោយសារដើម្បីការពារកុំឲ្យជាតិម្សៅជ្រាបចូលទៅក្នុងស្បែកមុខហើយនឹងវាជួយឲ្យយើងងាយស្រួលនៅពេលដែល remove ចេញបានជ្រះល្អខ្ញុំចូលចិត្តម្សៅទឹករបស់ Maybelline មែនទែនព្រោះវាមិនខាប់ពេកមិនរាវពេកហើយសាច់វាម៉ត់ល្អផាត់ទៅវាចូលទៅក្នុងសាច់មុខល្អមែនទែនខ្ញុំដាក់ concealer បន្តិចនៅខាងក្រោមភ្នែកវាល្អបំផុតសម្រាប់រង្វង់ភ្នែកខ្មៅនិងដកខាងក្រោមភ្នែកហើយខ្ញុំក៏ដាក់ម្សៅហុយតិចៗនៅកន្លែងម្ដុំនឹងដែរដើម្បីការពារកុំឲ្យវាឡើងប្រេងហើយក៏ងាយស្រួលនៅក្នុងការយើងផាត់ផ្ពាល់ color ផ្ពាល់ខ្ញុំផាត់ contour នៅលើថ្ពាល់ស្គាមនៅលើថ្ងាសហើយនឹងខ្ទង់ច្រមុះខ្ញុំចូលចិត្តប្រើប្រភេទ contour ជាម្សៅស្ងួតអញ្ចឹងគឺវាងាយស្រួលផាត់ហើយងាយស្រួលនឹងកែតម្រូវមែនទែនខ្ញុំសុំផាត់ color ថ្ពាល់មុនណាព្រោះអីដោយសារតែផាត់ម្សៅរួចហើយឃើញមុខខ្ញុំនឹងវាស្លេកស្លាំងខ្លាំងពេកអញ្ចឹងខ្ញុំដាក់ color ថ្ពាល់មុនដើម្បីឲ្យមុខខ្ញុំវាមានគឺថាមានពណ៌ផ្កាឈូកអីខ្លះអញ្ចឹងណាជែលគូចាមនេះខ្ញុំចូលចិត្តមែនទែនហើយវាមានពណ៌ brown ចាស់មុនដំបូងខ្ញុំសិតចាមឡើងលើសិនទើបខ្ញុំគូទៅវាដិតល្អហើយរបៀបគូខ្ញុំគឺខ្ញុំគូតាមតរងចាមធម្មជាតិរបស់ខ្ញុំដែលបានកោហ្នឹងហើយខ្ញុំគ្រាន់តែសេរីវាថែមបន្តិចតួចដូចជានៅកតុយនៅអង្គុលអីតិចតួចទេបន្ទាប់ពីគូរួចហើយចាមយើងក៏មិនទាន់បានស្អាតភ្លាមដែរខ្ញុំត្រូវយក concealer មកតរឹមគែមគែមវាឲ្យវាឃើញស្មើល្អហើយជែលសិតចាមពណ៌ថ្នោតចាស់ដូចគ្នាណានៅពេលសិតចាមពេលខ្លះវាអាចនឹងប្រឡាក់នៅលើសាច់អញ្ចឹងខ្ញុំយកសំឡី Q-tip យកមកផ្ដិតវាចេញតិចៗទៅគឺហើយតែម្ដងអត់ពិបាកទេ Color ភ្នែកទី1ខ្ញុំយកពណ៌រាងទឹកក្រូចស្រាលផាត់ពេញត្បកភ្នែកទាំងអស់តែម្ដងទាំងខាងលើទាំងខាងក្រោមហើយពណ៌ទី2ជាពណ៌ shimmer បែបទឹកក្រូចខ្ញុំផាត់នៅផ្នែកខាងកន្ទុយភ្នែកទាំងខាងលើខាងក្រោមដូចគ្នាហើយខាងគល់ភ្នែកខ្ញុំយក color ពណ៌ rose gold ប្រភេទចាំងចាំងដូចគ្នាផាត់វានៅខាងគល់ហ្នឹងហើយយកម្រាមដៃតបតបវាតិចតិចទៅដើម្បីឲ្យវាបែកពណ៌ល្អhighlighter នេះខ្ញុំផាត់នៅក្រោមចាមគល់ភ្នែកហើយនឹង highlight នៅលើខ្ទង់ច្រមុះនិងថ្ពាល់គឺ highlight តែមួយនឹងតែម្ដង
ខ្ញុំគូរឹមភ្នែកតិចតិចដែរខ្ញុំយកប្រភេទពណ៌ brown ចាស់ហើយប្រភេទ waterproof ដើម្បីការពារបែកប្រព្រាកបតានៅនឹងភ្នែកណាទឹកគូភ្នែកនេះហាវារាវល្មមកាលដែលខ្ញុំទឹមតែងដំបងវាងាយស្រួលគូមែនទែនព្រោះវាដិតល្អវាអត់ឃើញយ៉ាងដាច់ដាច់ប្រទេបតាអញ្ចឹងណាប៉ុន្តែនៅពេលដែលខ្ញុំគូយូរយូរទៅទឹកនឹងវាទៅជារាវខ្លាំងពេកធ្វើឲ្យពេលខ្លះខ្ញុំពិបាកគូវាអាចនឹងហូរវាហូរចេញពីទម្រង់កន្លែងនៃយើងគូនឹងណាតបភ្នែកខាងក្រោមខ្ញុំយកខ្មៅដៃគូនៅកន្លែងរឹមភ្នែកតែមួយហ្នឹងយកមកដាក់នៅខាងក្រោមបន្តិចហើយខ្ញុំយកជក់តូចយកមកផាត់ដើម្បីបរិយពណ៌វាចុងក្រោយខ្ញុំយក glitter ពណ៌រាងមាសផាត់នៅលើតបភ្នែកខាងលើហើយនឹងខាងក្រោមបន្តិចបន្តិចពត់រោមភ្នែកក៏សំខាន់ដែរទោះបីរោមភ្នែកខ្ញុំរាងងស្រាប់ហើយក៏ដោយប៉ុន្តែវាមានតសៃខ្លះដុះមករាងត្រង់វាអត់ស្របគ្នាអញ្ចឹងខ្ញុំនៅតែត្រូវពត់រោមភ្នែកដដែលខ្ញុំត្រឡប់លាបម៉ាស្ការ៉ាទាំងខាងលើរោមភ្នែកទាំងខាងក្រោមរោមភ្នែកនិយាយរួមគឺខ្ញុំលាបជុំវិញរោមភ្នែកតែម្ដងដើម្បីឲ្យមើលទៅឃើញរោមភ្នែកខ្ញុំវាក្រាស់ល្អជាធម្មតានៅពេលដែលមុននឹងខ្ញុំលាបក្រែមបបោមាត់ខ្ញុំវារៀងស្ងួតតិចតិចអញ្ចឹងខ្ញុំលាបប្រភេទ lip balm ជាមុនសិនឬហើយខ្ញុំយកកណ្ដាត់ឬក៏កណ្ដាស់អីអញ្ចឹងជូតចេញដើម្បីឲ្យវាអស់អាជាតិរឹងរឹងនៅខាងក្រៅបបោមាត់ហើយធ្វើឲ្យបបោមាត់ខ្ញុំទន់នៅពេលដែលលាបក្រែមទៅវាឃើញសាច់ក្រែមម៉ត់ល្អថ្ងៃនេះខ្ញុំលាបក្រែមពីរពណ៌ខ្ញុំយកពណ៌កាឈូកស្រាលលាបនៅខាងក្រៅហើយពណ៌រាងក្រហមនៅខាងក្នុងហើយរបៀបលាបក្រែមពីរពណ៌ហ្នឹងវាងាយស្រួលសម្រាប់អ្នកដែលអត់សូវចេះគូររាងបបោមាត់អ្នកអត់សូវចេះគូររឹមបបោមាត់ឲ្យចេញមកទៅរងស្អាតអីចឹងណាលាបប្រភេទពីរពណ៌ហ្នឹងគឺត្រូវតែម្ដងព្រោះមើលទៅឃើញធម្មជាតិធម្មជាតិណាចុងក្រោយគេបងអស់ខ្ញុំ highlight នៅលើឆ្អឹងថ្ពាល់ហើយនឹងខ្ទង់ច្រមុះហើយនៅក្រោមជាការអីតិចតួចចឹងណាហើយនឹងបាញ់ spray បាញ់មុខជាការស្រេចតែម្ដងអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយជួបគ្នានៅវីដេអូក្រោយទៀតណាបាយ